សម្រាប់ធ្វើបានឬមិនបានបាទបាទសូមឲ្យបងប្អូនទុំណាបាទគណៈកម្មការមើលទៅថាជាបាទទៅធំនៅទូទៅបាទដល់ការចេញបារមីស្រះកាយកំពុងតែមានលយអធិរីអាយអាសានជើងបាទស្រះកាយសានជើងបារមីគាត់ថាវាខ្លាចមកទៀតហើយបាទបាទបាទខ្លាចមកទៀតបាទបាទបាទទេទទួលជ័យអាខុសបច្ច័យទេហើយស្រោតដងតាមជ័យបារមីស្រះកាយកំពុងតែមានឧបសគ្គទោះបីទៅបាត់ពីជំនាញក៏ដោយក៏នៅតែមានសន្ទុះអាអង្គអាចហានសូមកុំឲ្យអាខាក្រៅទៅក្រៅគ្រូទេខាក្រៅទៅមានបច្ច័យទេបាទអត់តាទេបាទបាទយើងមើលបើថាយើងឃើញថាបាទឥឡូវសូមទៅទៅអាឲ្យចាំចំណាយទៅចាំទេបាទគណៈកម្មការទៅឲ្យបាទមកសិនបាទបាទអានេះគណៈកម្មការរដ្ឋផលថាឲ្យបាទអានេះឲ្យគណៈកម្មការបាទបាទអត់ទេបាទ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 ឥឡូវនេះអាឥឡូវបងប្អូនគ្នាអ្នកបងឆៃដល់ទៅទៅខ្ញុំទីស្វ័យប្រាគ្នាតើឲ្យទៅតាមជ័យឈ្នះឬក៏ឲ្យប្រទេសពេជ្រអាប្រកាសប្រកាស